ជំរាបសួរអ្នកទាំងអស់គ្នាសិស្សតែ5ថ្ងៃទៀតនឹងមានការប្រកួតអន្តរជាតិខ្ញុំម៉ាត់ឈ្មោះទៀតកំពែងទូនាទីរបស់ខ្ញុំគឺខ្សែបំរាខ្ញុំនឹងខំប្រឹងប្រែងលេងអស់ពីសមត្ថភាពនឹងយកជ័យជំនះជូនក្រុមឯបាន Thank you.